សម្រាប់អសុទ្ធបរានខ្មាយយើងក្បួនតម្រាអសុទ្ធបរានខ្មាយយើងសម្រាប់រោគហឺតបប៉ែសម្រាប់រោគហឺតបប៉ែគឺយើងប្រើអសុទ្ធបរានខ្មាយយើងតាមក្បួនតម្រាខ្មាយយើងគឺយើងប្រើរឹសទ្របខ្មួររឹសទ្របពេជ្រលំញងវានឹងដើមបមាត់អន្ទងសស្លឹកខ្ទៅបូកនឹងស្លឹកក្រូចឆ្មាបូកនឹងស្លឹកលាវាបូកនឹងស្លឹកភ្លូធំ បោកនឹងស្លឹកមលូភ្នំយើងយកមកត្រាំស្រាឬក៏យកទៅស្ងោក៏មិនតែសម្រាប់បងប្អូនណាគាត់កើកទីទឹកគាត់កើកមហារីកថ្លើមក្រិនថ្លើមអញ្ចឹងយើងអាចប្រើស្ងោបានទេយើងអាចប្រើស្រាបានទេអញ្ចឹងគឺយើងប្រើស្ងោតែបើត្រាំស្រាគឺយើងយកទៅត្រាំជាមួយនឹងស្រាសໍស្រាសໍនឹងយកមេអ្នកណាដែលជិះត្រាំមេដែលធ្វើនៅខ្មែរលក្ខណៈត្រាំស្រាដាំបាយハលនឹង អញ្ចឹងយើងយកអាទឹកទី1ចន្លោះ60ទៅ65ដឺក្រេដែលយើងយកមកត្រាំគឺល្អមែនតែនហើយយើងបើរបៀបហូបគឺយើងហូបអឺអាច3ពេងក្នុងមួយថ្ងៃឬ2ពេងក្នុងមួយថ្ងៃបើ2ពេងមួយថ្ងៃមួយពេងនឹង45សេសសេបើ2ពេងអានឹងយើងប្រើអឺ45សេសសេដូចគ្នាដែរតែយើងប្រើក្រោយបាយអញ្ចឹងអាចហូប2ពេងក៏បាន3ពេងក៏បានតែបើសិនជាយកទៅស្ងោអានឹងគឺយើងស្ងោហាឬស្ងូតស្ងោហូបបើសិនជាហាមកស្ងូតតិចទុកអោ តែតែតើយើងយកទៅហាលវាយើងហាលមិនស្ងួតដកផ្សិតយកទៅយកទៅស្ងោរវាវាខកអញ្ចឹងសម្រាប់ឱសថបូរាណខ្មែរយើងបើប្រភេទស្ងោរយើងត្រូវហាលឲ្យស្ងួតដើម្បីយើងយកទៅទៅស្ងោរហូបហើយកម្រិតនៃការហូបគឺយើងហូបមួយថ្ងៃទឹក3លីត្រណាក្នុងមួយថ្ងៃ